បើតាមក្បួនខ្មែរគឺឆ្នាំទាំង12ហ្នឹងថ្ងៃដែលលូតលាស់គឺថ្ងៃពុធគឺហាមហ្នឹងហើយដល់ពេលតាមក្បួនចិនថ្ងៃអាទិត្យមួយទៀតជាថ្ងៃដែលហាមដែរថ្ងៃអាទិត្យនេះទាំង12ឆ្នាំមិនគួរកាត់សក់នៅថ្ងៃអាទិត្យទេហ្នឹងហើយហួយបើអ្នកកៅឆ្នាំជូទៀតសារអាទិត្យណាហ្នឹងហើយក៏រត់តែមិនអាចកាត់ថ្ងៃអាទិត្យបានដែរអញ្ចឹងបើយើងសិក្សាទាំងក្បួនចិនទាំងក្បួនខ្មែរក្បួនចិនគឺមិនគួរកាត់សក់នៅថ្ងៃអាទិត្យទេហ្នឹងហើយហើយសម្រាប់ក្បួនខ្មែរគឺមិនគួរកាត់សក់នៅថ្ងៃពុធទេអញ្ចឹងយើងត្រូវយើងគិតទៅថ្ងៃអាទិត្យថ្ងៃពុធគឺយើងដក2ថ្ងៃហ៎អញ្ចឹងនៅសល់5ថ្ងៃទៀតក្នុង7ថ្ងៃណាអញ្ចឹង5ថ្ងៃនេះយើងត្រូវដកថ្ងៃទុនសាកំណើតទៀតបើសិនជាមានចំទុនសាកំណើតនៅថ្ងៃណាក្រៅពីថ្ងៃពុធនិងថ្ងៃអាទិត្យនេះយើងត្រូវកាត់ចេញមកទៀតណាហ្នឹងហើយអញ្ចឹងថ្ងៃទុនសាកំណើតដូចលោកគ្រូបាននិយាយអញ្ចឹងថាតើហ្នឹងហើយជូតទុនសាអាទិត្យឆ្លូវទុនសាអង្គារអឺទុនសាច័ន្ទដល់ខាលទុនសាអង្គារហ្នឹងហើយដល់ថោះទុនសាពុទ្ធហ្នឹងហើយរោងទុនសាពហោះហ្នឹងហើយហើយដល់ពេលម្សាញ់ទុនសាសុកសៅទុនសាអេមមីទុនសាសៅមកម៉ែទុនសាអាទិត្យវោកទុនសាច័ន្ទរកាទុនសាអង្គារចរទុនសាកំណើតថ្ងៃពុទ្ធហាឆ្នាំកុលទុនសាកំណើតថ្ងៃពហោះហ្នឹងហើយអញ្ចឹងឆ្នាំទាំង12នេះត្រូវកាត់សក់កាត់កញ្ចក់ត្រូវដកថ្ងៃទុនសាកំណើតរៀងរៀងខ្លួននេះចេញទៀតហ្នឹងហើយហួយបើសិនជាហ្នឹងហើយអ្នកដែលគាត់កើតមានទុនសាកំណើតនៅថ្ងៃអាទិត្យនិងថ្ងៃពុទ្ធគាត់មិនបាច់ដកទេព្រោះពុទ្ធនិងអាទិត្យហ្នឹងគឺមាននៅក្នុងថ្ងៃបាបំរាមទៅហើយមិនអញ្ចឹងហ្នឹងហើយពុទ្ធជាថ្ងៃលូតលាស់នៃ12ឆ្នាំហ្នឹងហើយហើយថ្ងៃអាទិត្យជាថ្ងៃបើតាមក្បួនចិនគឺហាមថ្ងៃអាទិត្យគ្រប់ឆ្នាំទាំង12តែបើតាមក្បួនខ្មែរគឺហាមថ្ងៃពុទ្ធហ្នឹងហើយបូកនឹងការដកចេញនៅថ្ងៃទុនសាកំណើតទៀតហ